Thanor village is located in Bati district of Takeo province in Cambodia, roughly 60 kilometers south of the country's capital Phnom Penh. With a total area of 72 hectares, the tiny poor village is home to 127 households with 615 people. According to its village chief, the village was once isolated due to poor access roads with no clear water, electricity, school, and health center. However, the situation completely changed after the China Foundation for Peace and Development founded a poverty alleviation project in the village. Launched in January 2021, the nearly completed Cambodia-China Friendship Village for Poverty Alleviation Project has brought great changes here. ទី1ការដាំដុះស្រូវអង្គហ្នឹងគាត់ធ្វើបាន2រដូវដោយគាត់មានផ្លូវដឹកជញ្ជូនគ្រប់គ្រាន់ហើយទី2គាត់បានទទួលផលភ្លើងសូឡាទី3គាត់បានទទួលផលពីទឹកស្អាតទី4មានការផ្ដល់នៃការចិញ្ចឹមមាន់ចិញ្ចឹមទាហើយបច្ចុប្បន្នយើងនឹងមានការផ្ដល់នៅការដាំដុះជាបន្លែហើយជីវភាពរស់នៅក៏ប្រសើរឡើងបាទបងគួរនិយាយឲ្យចំគេថាពី0មកមធ្យមចង់និយាយថាជាពលរដ្ឋតំណនឹងគាត់កំពុងតែរីករាយសប្បាយក្នុងការទទួលផលផ្លែពីគម្រោងអភិវឌ្ឍរបស់ចិនមិត្តចិននឹងឯងបានផ្លូវបានភ្លើងសូឡាហើយនឹងទឹកស្អាតប្រសើរជាងមុនស្រួលទៅធ្វើការរោងចក្រនេះបានទៅផ្ទះទៅវិញទៅមកបានជួបកូនជួបចៅយ៉ាងវិញណា The project has also built a two-story concrete building with 12 classrooms for a local school, which has greatly benefited children in Thanor village. សាលារៀនថ្មីមានលក្ខណៈស្រស់ស្អាតនិងមានកង្ហារអំពូលភ្លើងនិងមានគ្រឿងអគ្គិសនីគ្រប់គ្រាន់មានសួនច្បារនិងប្រដាប់កំសាន្តជាដើមខ្ញុំបានទទួលពីមិត្តចិនមានកង់កតាបដបទឹកអបបាយបិទដេកខ្មៅចលុកនិងសម្ភារៈផ្សេងៗខ្ញុំសូមអរគុណដល់មិត្តចិនដែលធ្វើអាគារសម្រាប់ពួកយើងនិងជួយអភិវឌ្ឍនៅភូមិរបស់ខ្ញុំឲ្យល្អប្រសើរ